ងាកទៅអាគណៈបកប្រឆាំងនោះនិយាយពីមានបកក៏ឈ្នះកាលពីមានបកយើងឈ្នះហើយដល់ពេលអត់បកក៏យើងនៅតែឈ្នះដល់ឥឡូវចង់ក្រោយទៅផុតហេមិនបាច់ទៅបាត់ឆ្នាំទេដេញញ៉ាក់ញ៉ាក់ឯងហ្មងដេញញ៉ាក់ញ៉ាក់ឯងទៀតចុយមរាយអានេះក៏ឈ្នះហើយឈ្នះយ៉ាងណាកែខ្នងកែគំនិតរបស់ប្រជាមានប្របញ្ហាក្នុងព្រឹត្តិការណ៍បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសម្រាប់នីតិកាលទី6ខាងមុខនេះអគ្គលេខាធិការរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលដឹកនាំដោយលោកចិនថុនបានដាក់បញ្ជីឈ្មោះគណៈបកនិងបញ្ជីឈ្មោះបេក្ខជនតំណាងរាស្ត្រទាំង25មណ្ឌលទូទាំងប្រទេសកម្ពុជាទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចបោរួចរាល់ហើយកាលពីថ្ងៃសៅរ៍ម្សិលមិញនេះលោកខំវាសនាប្រមុខគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានថ្លែងសារដាស់ស្មារតីដល់សមាជិកនិងអ្នកគាំទ្រប្រមាណ72,000នាក់ថាប្រជាពលរដ្ឋខ្មែរកើតជំងឺតែមួយគត់ក៏អាចធ្វើឲ្យប្រទេសជាតិរបស់ខ្លួនរលាយហិនហោចបានដែរនោះគឺជំងឺអាត្មានិយមឬហៅម្យ៉ាងទៀតថាជំងឺគិតប្រយោជន៍ផ្ទាល់ខ្លួនមិនចាំបាច់គិតដល់មានជំងឺបាត់បង់មោទនភាពជាតិសេដ្ឋកិច្ចធ្លាក់ចុះឬជំងឺសង្គមផ្សេងផ្សេងទៀតនោះទេត្រឹមតែជំងឺគិតផលប្រយោជន៍ផ្ទាល់ខ្លួនតែមួយមុខគត់គឺវាគ្រប់គ្រាន់នឹងធ្វើឲ្យប្រទេសជាតិយើងរលាយហើយរឿងប្រយោជន៍ផ្ទាល់ខ្លួនតែមួយហ្នឹងមិនបាច់កើតជំងឺអីផ្សេងទៀតទេកើតតែមួយជំងឺហ្នឹងតែមករឿងប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងហុកក្រាំសម្រាប់ឲ្យប្រទេសជាតិរលាយហើយតែមករឿងហ្នឹងកុំបាច់គិតរឿងអីផ្សេងទៀតកុំគិតរឿងកើតជំងឺបាត់មោទនភាពជាតិកុំបាច់កើតជំងឺអីផ្សេងសេដ្ឋកិច្ចធ្លាក់ចុះកុំគិតរឿងអីផ្សេងតាមបាជំងឺហ្នឹងជំងឺរឿងប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងគ្រប់គ្រាន់សម្រាប់ឲ្យជាតិសះមួយរលាយបាត់តាមបាជំងឺហ្នឹងបងប្អូនទៅមើលកម្ពុជាក្រោមសួរថាខ្មែរទៅពីខាងលើទៅទៅកម្ពុជាក្រោមហ្នឹងអាកូរ៉េខាងកើតហ្នឹងវាដឹងហ៎អត់ដឹងទេពីណារាយការខ្មែរហ្នឹងអានៅក្បែរក្បែរតែយើងខ្មែរធ្វើគិញឲ្យយួនខែតអីបានតែអញ្ចឹងប្រយោជន៍ផ្ទាល់ខ្លួនមេភូមិសប្ងៃសកម្មជនគណៈបកនយោបាយខ្ញុំដែលខ្ញុំហៅថាអាសកម្មជនស៊ីឈ្នួលសប្ងៃនេះសួរថាវាដើរគាត់ឈ្មោះគេបើខាងក្រុមពួកអាខ្មោចសង្គ្រោះជាតិផងគាត់តែវាបានផលប្រយោជន៍ផ្ទាល់ខ្លួនបន្តិចហ្នឹងវាដើរកោទឹកសួរតើវាផ្អែកលើផលប្រយោជន៍អីបងប្អូនផ្អែកលើផលប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងនិយាយពីខ្មែរសបោមែនតើបងប្អូនបងប្អូនទៅស្រុកយួនទៅទិញយួនមួយឲ្យធ្វើគិញឲ្យយើងបើមានអត់មានទិញយួនណាឲ្យមកធ្វើគិញឲ្យខ្មែរតែមួយអត់មានប៉ិនបើខ្មែរវិញណាលើតាគេទិញធ្វើគិញឲ្យនិយាយពីជើងក្បាលនេះទុកអញឲ្យលើមកអញខ្មែរអញ្ចឹងបានខ្ញុំចេះហើយនិយាយអញ្ចឹងគេថាយើងនឹងឌីលពូចសះខ្លួនឯងខ្ញុំថាដឹងអាចរឹកអញ្ចឹងចរឹកអីហ៎ចរឹកអកជាគេពូចវាពូចកជាគេពូចអញ្ចឹងឲ្យតាគេឲ្យប្រយោជន៍ផ្ទាល់ខ្លួននិយាយពីញាស់ក្បាលទៅហ៎កំណត់នឹងកំណត់អីបងប្អូនកំណត់ចង់មាន
ប៉ុន្តែបាសនាជាកំណត់នឹងវាកំណត់ត្រូវមានណាបងប្អូនវាមានបាត់ទៅហើយប៉ុន្តែកំណត់នឹងអាកំណត់ចង់មានហ្នឹងវាចំអាកំណត់អលីយយើងថាធ្វើជាតិអវរិកចម្រើនទាំងអស់គ្នាសិនចាំស៊ីតាមក្រោយអត់ទេអត់ទេហើយស្រុកយើងមិនស្រួលនិយាយណាសេរីភាពក្នុងការនិយាយមិនស្រួលម៉ានណារឿងទាំងអស់ស្ថិតនៅក្នុងគេចងខ្សែទាំងអស់តែគ្នាហ្នឹងគេបលាយឲ្យយើងដើរនេះថ្ងៃណាគេមិនពេញចិត្តគេកត្រាក់យកមកវិញខ្ញុំនិយាយសពថ្ងៃហ្នឹងគេឲ្យនិយាយតែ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 ហ្នឹងដោយសារគេមើលទៅនិយាយទៅប្រជាពលរដ្ឋមិនទាន់ងើបបះបោរទេបើថានិយាយទៅហ្នឹងប្រជាពលរដ្ឋស្ដាប់យល់ទាំងអស់គ្នាគេក៏ពិតមាត់ខណ្ឌនិយាយយូរហើយសម្ព័ន្ធដើម្បីប្រជាធិបតេយ្យការលើកឡើងបែបនេះធ្វើឡើងនៅក្នុងវេទិការបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលបានប្រពៃធ្វើនៅថ្ងៃអាទិត្យទី13ខែឧសភាឆ្នាំ2018វេលាម៉ោង 8:30 នាទីព្រឹកដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ1ក្នុងភូមិសឹងឃុំកំពង់សឹងស្រុកព្រះស្ដេចខេត្តព្រៃវែងខាងលិចផ្សារកំពង់សឹងចម្ងាយប្រហែល500ម៉ែត្រលោកខំវាសនាប្រមុខនៃចលនាបដិវត្តន៍ផ្នែកគំនិតដំបូងគេនៅកម្ពុជាបានបង្ហាញអារម្មណ៍អស់ក្តីសង្ឃឹមចំពោះប្រជាជាតិកម្ពុជាជាពិសេសអស់ក្តីសង្ឃឹមបំផុតនោះគឺសមាជិករបស់ខ្លួនដែលប្រមូលផ្ដុំគ្នាបានក្នុងចលនាសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរួចទៅហើយប៉ុន្តែធនធានមនុស្សមួយចំនួននៅមានលក្ខណៈមិនគ្រប់គ្រាន់នៅឡើយក្នុងការប្រយុទ្ធប្រឆាំងកំចាត់អំពើអាក្រក់គឺបានត្រឹមតែស្លូតទៀងត្រង់មិនចេះកាច់មួលអ្នកដទៃតែប៉ុណ្ណោះរីឯផ្នែកបញ្ញាការវែកញែកស្គាល់មិត្តឬសត្រូវនៅស្រពេចស្រពិលមិនច្បាស់នៅឡើយនោះទេជាពិសេសភាពអសកម្មរបស់អ្នកគាំទ្រមួយចំនួននៅតាមមូលដ្ឋានក៏នៅមានច្រើនគួរសមដែរដែលធ្វើឲ្យលោកបោកហេតុបោកផលទៅកាន់តែឃើញពីការបាត់បង់ទឹកដីដ៏កំសត់មួយនេះជាក់ជាមិនខានអស់សង្ឃឹមជាងគេណាគឺអស់សង្ឃឹមនឹងអាប្រមូលបានមកជា LDP ហើយនេះប្រមូលបានមកថាគ្រាន់បានណាយកមកជួយជាតិណាអា LDP នឹងក៏ប្រភ្លើម៉ែអាប្រភ្លើបានតែស្លូតទេល្អមិនសូវចេះកាច់មួនប៉ុនប្រភ្លើក៏មិនណយដល់ LDP ហ្នឹងប្រភ្លើអត់ចេះមើលខ្មាំងមើលសត្រូវអីទេបើលោតាពីណាទេសនាឲ្យតែមានចូលពាក LDP 3 4 5ម៉ាត់ហ្នឹងអត់មានមើលទេអូលោកនេះ LDP គាត់ត្រយកតែមកថាខ្ញុំមើលសອບសອບទៅហើយអា LDP ហ្នឹងដេកក៏មិនស្ទើរដែរមកឃុំមកឃុំណា2 300នាក់ដល់អ្នកធ្វើការ20នាក់បងប្អូនគិតពិចារណាបន្តិចមើលគាត់បានមកជា LDP ចាត់ទុកជាធនធានសម្រាប់ជួយជាតិទៅហើយមកដល់ LDP មកបន្លំដេកឲ្យដេកសូតតិចដេកប្រហែលជា 95% អ្នកធ្វើប្រហែល 5% ដល់ងាកទៅមើលខ្មែរអាក្រៅសង្គមនោះមកកណោអាក្រៅសង្គមមកងាកទៅមើលអាគាំទ្របកដោយសារផលប្រយោជន៍ផ្ទាល់ខ្លួនអានកណោងាកទៅខាងប្រសងដែលទេសនាដើម្បីទៅលុយរកប្រយោជន៍ផ្ទាល់ខ្លួននោះកោពេញសង្គមខ្មែរងាកទៅអ្នកកាន់ការងារប្រទេសជាតិទៅនោះគឺថាធ្វើគ្រប់យ៉ាងទាំងអស់ដើម្បីរក្សាអំណាចរបស់ខ្លួនងាកទៅអាគណៈបកប្រឆាំងនោះនិយាយពីមានបកក៏ឈ្នះកាលពីមានបកយំឈ្នះហើយដល់ពេលអត់បកក៏យំនៅតែឈ្នះដល់ឥឡូវចង់ក្រោយមកផុតហេមិនបាត់ទៅបោះឆ្នោតទេដេកនេះឯងហ្មងដេកនេះឯងទៀតចុយមរាយអានេះក៏ឈ្នះហើយឈ្នះយ៉ាងហ្នឹងមានបាក់ក៏ឈ្នះអត់បាក់ក៏ឈ្នះឥឡូវថាដេកទៀតឈ្នះឯងទៅទៀត
យ៉ាអើយដល់ងាកមកឃើញ LDP ណេះដេកទាំងវងទាំងវាយទៀតអញថាញ់អស់ចិនខឹមណាអញងាកមើលខ្មែរយួនកំពុងតែសន្ធប់ហើយចិនកំពុងតែសន្ធប់ទៀតហើយខ្មែរបាក់បើកបាក់បើកយ៉ាងយ៉ាងហ្នឹងអើយអញអស់ចិនខឹមណារាល់ថ្ងៃធ្វើធ្វើអស់លទ្ធភាពតាស្មានតែខ្ញុំនឹងចង់បានអំណាចបងប្អូនជាការទទួលខុសត្រូវធំណាស់ខ្ញុំសប្ងៃបងប្អូនធ្វើនឹងធ្វើឲ្យអស់ចិត្តទេណាបងប្អូនប៉ុន្តែរឿងចិត្តសង្ឃឹមណាអស់ច្រើនហើយបងប្អូនអស់ច្រើនហើយលើសពីប្រមុខគណៈបករូបនេះបានអះអាងថាបញ្ជីបេក្ខជនឈរឈ្មោះតំណាងរាស្ត្រដែលគណៈបកបានដាក់បញ្ជូនទៅកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្មីថ្មីនេះគឺជាង 70% សុទ្ធតែជាយុវជនដែលជាធនធានស្នូលរបស់គណៈបកមានការលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនសម្រាប់បូជាដើម្បីជាតិមាតុភូមិរបស់ខ្លួនក៏ប៉ុន្តែងាកទៅមើលប្រជាពលរដ្ឋខ្មែរវិញគឺគ្មានបដិទានៈក្នុងការសាទរនៅក្តីលះបង់ឈាមស្រស់សាច់ស្រស់របស់ពួកគេដែលជាធនធានពិតប្រាកដក្នុងការកសាងសង្គមការប្រមាថពីសំណាក់ជនរងគ្រោះកន្លងមកអាចជាហេតុធ្វើឲ្យពួកគេគ្មានកម្លាំងទឹកចិត្តបន្តការងាររបស់ពួកគេទៀតពីខ្ញុំសំប្រយុទ្ធធ្វើសេចក្តីរាយការណ៍ពីវេទិកាខេត្តព្រៃវែងដល់ពេលឃើញប្រជាពលរដ្ឋខ្មែរដែលអត់មានបដិទានអ្នកបែបហ្នឹងបងប្អូនខ្ញុំនឹកក្នុងចិត្តថាប្រទេសមួយនឹងត្រូវបាត់បងប្អូនពួកប្រជាពលរដ្ឋខ្មែរអត់ចេះស្រោចទឹកដាក់ជីដើម្បីឲ្យអំពើល្អរីកលូតលាស់ផងគាត់អត់បដិទានអ្នកយើងលះបង់ច្រើនណាស់បងប្អូនណាជាពិសេសគឺចលនាស្នូលរបស់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកយើងបងប្អូនខ្ញុំថាមានគណៈបកយើងទៅមើលកោចបយើង74និង76និង74ហ្នឹង 74% ជាយុវជនឈរឈ្មោះបោះឆ្នោតគណៈបកយើង 74% យ៉ាងតិចបំផុត 74% ជាយុវជនយុវជនស្នូលរបស់យើងបងប្អូនសត្វតាជាមនុស្សដែលលះបង់ផលប្រយោជន៍ទៅខ្លួនណាដើម្បីបម្រើជាតិមាតុភូមិប៉ុន្តែងាកទៅប្រជាប្រដ្ឋខ្មែរអត់អបអរសាទរទឹកចិត្តរបស់ពួកវាទេអត់មានបដិទានអ្នកតើពួកវាណាមានការលះបង់បន្តទៅទៀតមានទឹកចិត្តលះបង់បន្តទៅទៀតបងប្អូនតបអ៊ីសរ៉ាអែលបងប្អូនពេលដែលវាចេញទៅច្បាំងវាសិតតែស្ម័គ្រស្លាប់ដើម្បីការពារមាតុភូមិរបស់វាទឹកចិត្តរបស់វាពុះកញ្ជ្រោលនៅពេលដែលប្រជាពលរដ្ឋអ៊ីសរ៉ាអែលអបអរសាទរមានន័យថាគាត់មានបដិទានអ្នកជាមួយនឹងសេចក្តីល្អរបស់តបអ៊ីសរ៉ាអែលយុវជនរបស់យើងបងប្អូនសិតតែអ្នកលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីបម្រើជាតិមាតុភូមិងាកមកប្រជាពលរដ្ឋខ្មែរវិញអូហែងធ្លើអាធ្លើបងប្អូនពិចារណាមើលបើគាត់ទាំងនៅតែផ្អែកលើផលប្រយោជន៍ផ្ទាល់ខ្លួនគាត់មិនអាចយល់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអស់មួយជីវិតបងប្អូនទោះតែគាត់លែងផលប្រយោជន៍ផ្ទាល់ខ្លួននឹងចោលឲ្យគាត់ដឹងថាប្រទេសនេះជាប្រទេសរបស់ពួកយើងទាំងអស់គ្នាយើងមានកាតព្វកិច្ចក្នុងការចូលរួមធ្វើឲ្យសង្គមជាតិរបស់យើងរីកចម្រើនពេលណាគាត់លែងមកដល់កម្រិតហ្នឹងគាត់ស្ដាប់មើលគ្រប់គណៈបកតើគណៈបកណាជាអ្នកនាំអាចដើម្បីធ្វើដើម្បីផលប្រយោជន៍ផ្ទាល់ផលប្រយោជន៍រួមរបស់ប្រជាពលរដ្ឋទាំងអស់គ្នា